ឥឡូវយើងនៃទី7ដែរទី8ឥឡូវយើងមើលលំហាត់ទី8មូលគីឡារ៉ាន1មានផលគុណនៅក្លាទីន A និង T ស្មើ 4% នៃក្លាទីនសរុបសម្ព័ន្ធអ៊ីដ្រូសែនរបស់មូលគីឡានេះមាន 25.74 កណនាចំនួននៅក្លាទីនប្រភេទនីមួយៗរបស់ ADN និងសមាមាត្រជាភាគរយនៃក្លាទីនប្រភេទនីមួយៗកណនាចំនួននៅក្លាទីនសេរីរាល់ប្រភេទនីមួយៗរបស់ ADN ក្នុងបាយម្លងទ្វេ3ដងមកឥឡូវយើងសាកធ្វើលំហាត់ទី7នឹងបន្តិចមកយើងហៅធំកណេចំនួននឹងក្លាទីតប្រភេទ1បាទដែរអានមកយើងធ្វើបន្តិចហើយយើងសេដាក់ក្តាស់មកយល់លោធានទេអូនយល់លោយល់តាកំលែងចាគាត់ dead ចាលោកគាត់ dead បើប្រធានយល់ហ៎យកលោកបាទអញ្ចឹងសាកធ្វើខំបើធ្វើកណេចំនួននៅក្លាទីតភេទ1ហើយយើងធ្វើអំផ្លិតមកឲ្យបាញ់ដាក់ក្រុមមកឥឡូវយើងមើលបាទបងយើងដាក់សម្រាប់មកសម្រាប់គេថាម៉ូលេគុលអាដាន1មានផលគុណនៅក្លាទីតផលគុណយើងយក A គុណនៅ T ស្មើមិនភាគរយ 4% 4% ណាបាទសម្ព័ន្ធអ៊ីដ្រូសែនយើងតាំងដោយតាំងដោយ L អញ្ចឹង L របស់ ADN យើងស្មើ 25.74 25.74ណាបាទឥឡូវយើងមើលបោះអត់បាញ់មកតិចមកឃើញភាគរយភាគរយណាភាគរយ 20% ឃើញចម្លើយដូចគ្នា20-30ដូចគ្នាណាបាទយើងចាត់បានថាយើងចេះធ្វើអីណាអញ្ចឹងយើងនិយាយថាយើងសេផលគុណមកហើយនិយាយសេសម្រាប់អលសម្ព័ន្ធអ៊ីដ្រូសែនមកហើយ
ខ្ញុំដាក់មកសម្ព័ន្ធអ៊ីដ្រូសែនឡើយយើងចាប់ដើមមួយមុនគេអអាគុណមួយទេយើងគុណអត់កើតទេយើងតោះយើងសរសេរឲ្យអាទេស្មើគ្នាបើយើងអាចគុណកើតណាអញ្ចឹងយើងសរសេរតាមណាកកាមបាញ់អស់បាទតាមពលការបាញ់បាសណាបាទតាមពលការបាញ់បាសគេថាអាបាញ់មួយអីតេសេមជាមួយនឹងតេយកតាមមួយអាស្មើតេសេស្មើអីអតេស្មើនឹងតេស្មើនឹងស្រីណាអញ្ចឹងយើងយើងសេមកយកអេគុណមួយអីអាលោកអាគុណនឹងតេតេស្មើអាយើងគុណនឹងអេស្មើមែនស្មើ4%ភាគរយណា4%អញ្ចឹងយើងយកអាគុណនឹងអាយើងបានអីអាក្រៃបានអាក្រៃកន្លែងហ្នឹងយ៉ាត់ខុសយ៉ាទីអាគុណអាបាន2អាខុសបន្តយអាក្រៃស្មើនឹង4%យើងអាចសេថា4លើ100 4លើ100ណាអញ្ចឹងយើងចង់រកអាយើងធ្វើម៉េចបំពាក់រឹសលោកចាំអាយើងត្រូវយកអាការ៉េយើងមិនពាក់រឹសណាហើយយើងពាក់រឹសចានេះយើងពាក់រឹសដែរអត់បំពាក់ដូចខ្ញុំពាក់នេះបើនេះថាយើងពាក់ទាំងអស់ទាំងពាក់បាយនិងពាក់យកណាអញ្ចឹងនេះវាអាចស្មើនឹងពីរការ៉េយ៉ាងហ្នឹងលើស្មើនឹងម៉ែ10ការ៉េចឹងយើងពាក់រឹសមកអានេះចេញពីរ៉ាឌីកាល់មកបានអីបានអេអានេះបើចេញមកពីសំរួលមកសល់2លើម៉ែ2លើ10 10យើងចង់ឲ្យទៅជាភាគរយវិញស្មើនឹងម៉ែណា20% យើងចង់ទៅជាភាគរយលូត្រាតែភាគបាយនេះស្មើ100អញ្ចឹងដល់យក10គុណនឹងម៉ែ100ចែកមកឥឡូវទៅគុណនឹង10ដែរអញ្ចឹងឯងដើម្បីឲ្យស្រួលបានស្មើវិញអញ្ចឹងវា2គុណ10វាបាន20 10គុណ10បាន100អញ្ចឹងយើងអាចសេស្មើនឹងម៉ែភាគរយ20% លើ100ស្មើនឹង 20% បាទឥឡូវយើងអរភាគរយអាឃើញយើងអរភាគរយសេឃើញទេឃើញលោកគ្រូយើងអរតាមណាតាមនឹងប្រមាណភាគរយអាបូកភាគរយតេបូកភាគរយសេបូកភាគរយសេស្មើថា100តែអាបូកតេបូកអុយសេបូកអុយសេស្មើអីស្មើ100%ណាតាមគូកម្មពេញបានយើងបាន2ដងអាបូក2ដងសេស្មើនឹង100%អញ្ចឹងយើងយក2យកតាមកយើងនៅយក2យកតានៅសល់អា
បូកសេស្មើ 100% យើងចង់រកអាបូកសេយើងកបាត់2មក100ចែក2បាន 50% អញ្ចឹងយើងតោងរកនៅក្លាទីតប្រភេទសេស្មើ 50% ដកឲ្យអាណា 50% ដកឲ្យអាអាយើងស្មើប៉ុន្មានអាស្មើ 20% អញ្ចឹងយើងទូទាត់មកឃើញ 30% យើងឃើញ 30% អញ្ចឹងបើនៅក្នុងសំណួរមិញគេយើងគណនាចំនួននឹងផលិតភាពមួយមួយនិងសមាមាត្រជាភាគរយឥឡូវសមាមាត្រជាភាគរយយើងមកឃើញហើយអញ្ចឹងនៅក្នុងផលិតភាពមួយមួយយើងដឹងភាគរយយើងចង់រកនៅផលិតភាពមួយមួយឃើញតើយើងដឹងអមអញ្ចឹងហ៎បាទតើយើងដឹងអមអញ្ចឹងយើងអាចសរសេរប្រាប់គេមកដែលថាតែ a ស្មើអីអា a ស្មើភាគរយរបស់ a គុណនឹង m លើ100អញ្ចឹងហ៎យើងអាចជំនួសមកភាគរយ a មើលមែនស្មើ20មើល20យើង20គុណ m បាន20 20m លើ100ណាបាទហើយយើងអាចរកសេមួយទៀតមកយើងបង់សមីការក៏បានណាសេស្មើភាគរយរបស់សេគុណនឹង m ចែកឲ្យ100មក30គុណ m 30m លើ100យើងអាចដាក់ថានេះ1 2ក៏បានណាអញ្ចឹងយើងឲ្យតែយើងរក m ឃើញយកមកជួសកន្លែងហ្នឹងមកយើងឃើញហើយយើងទៅមើលសម្រាប់របស់យើងគេប្រាប់ l សម្ព័ន្ធអ៊ីត្រូសែនណាអញ្ចឹង l វាស្មើអី l អ l សម្ព័ន្ធសែនស្មើអី 2a + 3c លោកស្មើ 2a + 3c ណាអញ្ចឹងយើងវិចារតិចមកនិយាយថាដោយនុយក្លាទីតអីអាភ្ជាប់តេនុយក្លាទីតអាជាប់តេដោយសម្ព័ន្ធអ៊ីត្រូសែនមែនទេ2លោកសម្ព័ន្ធអ៊ីត្រូសែន2ណាបាទចុះសេភ្ជាប់ជាមួយនឹងសេមាន3អញ្ចឹងយើងទាញមកនាំមកអឺ 2a បូកឲ្យ 3c មកអីអ្ហ៎ l ណា l យើងស្មើមែន 25.74 25.74 ណានេះ 25.74អញ្ចឹងយើងបាន 2a + 3c ស្មើ 25.74 យើងអាចបង់សមីការ3មកក៏បានដែរតទៅទៀតយើងយកតម្លៃរបស់ a ណាតម្លៃរបស់ a យើងស្មើនេះ 2m c យើងស្មើ 30m លើ 100
ឹងយើងយកតម្លៃ A ឬ C ឬក៏យើងយក1និង2យក1និង2ទៅចំនួនក្នុងសមីការ3អញ្ចឹងហ៎ក្នុងសមីការ3មកអញ្ចឹងយើងបាន2យើងទុក2ដដែលគុណឲ្យ a របស់យើង a របស់យើងស្មើនឹងអីមិញ 20m លើ100លហូ 20m លើ100ណាបូក3យើងទុក3ដដែលគុណនឹងc របស់យើងស្មើ 30m លើ100ណាអញ្ចឹងយើងដាក់មកស្មើនឹង25 574ដល់យើងគុណបញ្ចូល20គុណ2យើងបាន 40m លើ100បូកឲ្យ3ដល់9 90 90m លើ100ស្មើ25 74ដល់យើងបូកចូលគ្នាមក40បូក90 130m យើងបូកឲ្យយើងតម្រូវភាគបាយមកភាគបាយរួមហ្មង100 100យើងលុបភាគបាយចោលយើងកវតនេះមកអញ្ចឹងវាស្មើនឹង 2574 00អញ្ចឹងហ៎ដល់យើងតោងរោអឹមរោអឹមវាស្មើនឹង25 7400ចែកឲ្យ130ឃើញមែនអ្ហ៎1980លោកឃើញ1980នុយនុយក្លេទីតអញ្ចឹងហ៎1980នុយក្លេទីតឥឡូវយើងឃើញអមហើយយើងទៅរមកតាមសម័យកាល1តាម1នាំមក a របស់យើង a មិញយើងស្មើនឹង 20m លើ 100 អញ្ចឹងយើងចំនួនមក 20 គុណនឹង 19 80លើ 100 ឃើញមែនអត់396លើ396នុយក្លេទីតណាបាទយើងរមួយទៀតតាមសម័យកាល2នាំឲ្យ C ស្មើ 30m លើ 100 ស្មើ 30 គុណនឹង 19 80លើ 100 នេះឃើញ594ចំឡើយយើងមិញថាវហ៎ថើហូបាទសេដេតថើលោកបាទអូអញ្ចឹងយើងដាក់ចំឡើយមកចំឡើយមកដូចនេះអាស្មើតេស្មើ396ណា
396នៃផ្លាទីតសេស្មើនឹងសេស្មើ594នៃផ្លាទីតនេះនៅចម្លើយមួយទៀតអេស្មើនឹងតេស្មើប៉ុន្មានអ្ហ20%អត់សេស្មើនឹងសេ30%ឬក៏យើងដាក់ភាគរយ A ភាគរយ T ក៏បានដែរណាបាទនេះគឺជាចម្លើយឥឡូវយើងគណនាចំនួននៅផ្លាទីតភេទ11ហើយក្រោមនេះយើងរកសមាមាត្រជាភាគរយចម្លែងមានឆ្ងល់អីចម្លែងលោកគ្រូអត់សុំជិញមិនបានអីចាំបាទអឺឡើយយើងមើលចំណុចអឺទី2គេហៅអីរកនុយសេរីលោកគ្រូគណនាចំនួននុយក្លាទីតសេរីនុយក្លាទីតសេរីនេះគឺនុយក្លាទីតសេរីហ្នឹងយ៉ាត់ច្រឡំទៅប្រឡងយើងមើលវាច្បាស់ឥឡូវគេអត់យើងហៅអីអាព្រីមតេព្រីមបាទអាព្រីមតេព្រីមយ៉ាងគេមកផ្លាតយើងឃើញនុយក្លាទីតសេរីយើងយកអំព្រីមក៏បានណាចានេះគណនាចំនួននុយក្លាទីតសេរីរាល់ប្រភេទនីមួយៗរបស់ ADN ក្នុងពេលស្វែងឡើងទ្វេ3ដងចឹងយើងត្រូវមកលេខ2យើងយើងរកចំនួន nucleotide រកចំនួន nucleotide សេរីនៃរាល់ប្រភេទនៃរាល់ប្រភេទនីមួយៗរបស់ ADN រយចំនួននឹងលេខសរីប្រភេទ11ឡើងយើងសេថាមិនអាចចឹងអ្ហ៎សរីយើងប្រើតាមរូបមន្ត A ព្រីមស្មើនឹង A កតា2ស្វ័យគុណ2ស្វ័យគុណអីអ្ហ៎2ស្វ័យគុណ N ដក1លោកគ្រូ2ស្វ័យគុណ N ដក1អញ្ចឹងយើងសេទម្រង់2ស្វ័យគុណ N មកយើងថាតាមចលនកាវាយដំឡើងវាយដំឡើងវាយ ADN ណានិយាយថាបើ ADN មេ1វាយដំឡើងវាយ ADN មេ1វាយដំឡើងវាយអឺមួយដងគឺបាន ADN កូនហ្មងណាកូន2ស្វ័យគុណ1ណាបើសិនជាវាស្វ័យម្លងទ្វេ2ដងពេលប្រឡងយើងទៅពេញ2ស្វ័យគុណ2បានអត់អត់កូន2ស្វ័យគុណ2បើសិនជាវាអិនដងយើងបានអត់អត់កូន2ស្វ័យគុណ2ស្វ័យគុណអិនណាយើងប្រាប់គេមកតែអត់អត់កូន
2 secund n មាន ADN មេមួយយ៉ាងហ្នឹងចឹងយើងទាញមកនាំឲ្យចំនួន ADN កូន ADN កូនកើតថ្មីអរ៉ាន់កូនកើតថ្មីស្មើអីអ្ហា2ស្វ័យកុនអិនដក1លោកគ្រូ2ស្វ័យកុនអិនដក1អញ្ចឹងយើងចង់ចំនួនក៏បានយើងមិនចំនួនទុកយកក៏បានដែរនេះសេតាមតម្រងហ្នឹងមកយើងថាអាម៉ូលេគុលអិនស្វ័យម្លានធ្វើម្ដងដល់3ដងលោកគ្រូដោយម៉ូលេគុលអាដេអិនវើស្វ័យដំឡើងទៅស្វែងឡើងទ្វេ3ដងអាហ្នឹងបើសិនជាក្នុងករណីស្វែងឡើងទ្វេ1ដងឬក៏ធ្វើស្វែងឡើងទ្វេស្មើនឹង a prime ស្មើនឹង a អញ្ចឹងហ៎បើដល់3ដងយើងផ្សេងអញ្ចឹងដល់មូលគីឡាដល់ធ្វើស្វែងឡើងទ្វេ3ដងអញ្ចឹងយើងអាចសេតតទីបានយើងថាត្រូវការនុយក្លាទីតក្លាទីតសេរីប្រភេទអេឌីមួយមួយនាំឲ្យ A prime ស្មើនឹង T prime ស្មើនឹងអីអ្ហា2ស្មើ A ស្មើ2សេកុនដាក់មួយលុយ A គុណនឹង2 second n ដក1យ៉ាងហ្នឹងបាទអញ្ចឹងយើងជំនួសមកអាយើង396លោកគ្រូអាយើង396គុណនឹង2 / 3ដក1អញ្ចឹងយើងឃើញមែន27.72 នុយក្លាទីតសេរីមួយទៀតយើងតោងមួយទៀតមកនាំឲ្យសេព្រីមស្មើនឹងសេព្រីមស្មើនឹងសេគុណនឹង2សៃគុណអិនដក1ដោយសារយើងស្វែងឡើងធ្វើ3ដងអញ្ចឹងសេយើង594គុណនឹង2សៃគុណ3ដក1ឃើញ4150លោកគ្រូ4150បាទ58លោកគ្រូ58 4150ហ្មង58លោកគ្រូ58អត់ខុសហ្នឹងក្លាទីតនៅក្លាទីតសេរីនេះយើងដាក់ចម្លើយមកដូចនេះដូចនេះ A prime ស្មើ T prime ស្មើ27 72នុយក្លាទីតសេរី T prime ស្មើ Z prime ស្មើ41
M8 នៃក្លាទីតសេរីតែនេះអត់បញ្ហាណាយើងប៉ុណ្ណឹងប៉ុណ្ណឹងយើងធ្វើបានហាត់ប្រឡងមិនលើសហ្នឹងទេចឹងយើងយេសាទី3របស់យើងចប់ហើយមានឆ្ងល់ហើយសិដេតបានតាអត់ទេលោកគ្រូអត់ទេអត់តាំងធ្វើផងណាចឹងយើងសម្រាប់ចឹងណាចាលោកគ្រូជ្រាបលោកគ្រូបាទបាទជួយមកព្រះលោកគ្រូ